ម៉ូតូឆ្អឹងចំនួន 3 គ្រឿងដឹកឈើប្រណិតទាំងកណ្ដាលថ្ងៃត្រង់ចូលក្នុងក្រុងស្ទឹងត្រែងក្រុមម៉ូតូឆ្អឹងចំនួន 3 គ្រឿងដឹកឈើប្រណិតចូលក្នុងក្រុងស្ទឹងត្រែងដើម្បីចែកចាយតាមបណ្ដាសិប្បកម្មទាំងកណ្ដាលថ្ងៃត្រង់ត្រូវបានមន្ត្រីកងរាជអាវុធហត្ថខេត្តបង្ក្រាបកាលពី វេលាម៉ោង 4:00 ល្ងាចនៅថ្ងៃទី 22 ខែមករាឆ្នាំ 2021ចម្ងាយពីស្ពានសេកុងប្រមាណជាជិត 1 គីឡូម៉ែត្រក្នុងសង្កាត់ស្រះឫស្សីក្រុងស្ទឹងត្រែងឧបត្ថម្ភកម្មវិធីដោយ អេស៊ីលីដាប្រជាធនធានគីដែលលោកអ្នកជឿទុកចិត្តមុនពេលសមត្រកិច្ចចោះបង្ក្រាបគេឃើញម៉ូតូឆ្អឹងទាំង3គ្រឿងនេះដឹកឈើប្រណិតដោយគ្មានការបិទបាំងអ្វីបន្តិចឡើយចូលទៅក្នុងក្រុងស្ទឹងត្រែងដើម្បីចែកចាយតាមបណ្ដាសិប្បកម្មទើបកំពុងកងរាជអាវុធហត្ថចាប់រឹតអូសតែម្ដង ប្រភពពីសមត្ថកិច្ចបានឲ្យដឹងថាម៉ូតូដឹកឈើទាំង3គ្រឿងខាងលើនេះបានដឹកចេញពីចំណុចដងតាដាំស្ថិតនៅក្នុងស្រែពោសង្កាត់ស្រះឫស្សីក្រុងស្ទឹងត្រែងដើម្បីចែកចាយតាមបណ្ដាសិប្បកម្មនៅក្នុងក្រុងស្ទឹងត្រែងឈើប្រណិតទាំង3ម៉ូតូត្រូវបានបញ្ជូនទៅកាន់បញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តដើម្បីប្រគល់ជូនទៅឲ្យជំនាញរដ្ឋបាលព្រៃឈើខេត្តប៉ុន្តែហេងវិញព្រមម្ចាស់ម៉ូតូនិងម្ចាស់ឈើមិនត